ណានិមន្តមកយើងនិមន្តណានិមន្តយើងមកស្កាជំនអរហង្គសម្មាសម្ពុទ្ធោភគវីពុទ្ធំភគវន្តំអភិវេទេមិស្វាខាតោភគវតាធម្មោធម្មនមស្សាមិសុបដិបណ្ណោភគវតាសាវកសង្ឃោសង្ឃនមិមិនមោតស្សៈភគវតាអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណានិមន្តមកយើងណែយើងមេរៀនយើងចូលណែសិក្ខាបទទី4ណែយើងចូលដល់អន្តកាមបរិចារិយយៈណែសិក្ខាបទទី4ណែនិមន្តមកយើងចូលមេរៀនទៅណែតើតើនឹងសិក្ខាបទទី4អត្តកាមៈបរិចារិយយៈបរិយៈណែបរិចរិយៈសិក្ខាបទបបួលដឹកនាំអំពីគេបំរើកាមណាណែនិមន្តមកយើងចូលបីដកមកមេរៀនថ្មីនៅមេរៀនស្ដៀងគ្នា3 4សិក្ខាបទនេះណែបងណែអំភាអានមេរៀនឃើញបើកឡើយណាបើកចូលកម្មគណៈសមកពេលម្ចាស់គ្រូនិងម្ចាស់គ្រប់អង្គដើម្បីបានការអានបេដកគ្នាលេខ114សម័យនោះឯងព្រះសព្វញ្ញបុត្រដ៏មានព្រះភិក្ខត្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីទាបក្រុងសាវត្ថីសម័យនោះឯងឧទាយិភិក្ខុដ៏មានអាយុជាអ្នកចូលទៅកាន់ត្រកូលក៏ចូលទៅរកត្រកូលមានប្រមាណច្រើនក្នុងក្រុងសាវត្ថីសម័យនោះឯងមានស្រីម្នាក់ជាស្រីមេម៉ាយស្លាប់ប្តីបានមានរូបល្អគួរពិតពិលរមិលមើលជាទីនាំមកនៅសេចក្តីជ្រះថ្លាគ្រានោះឧទាយិភិក្ខុដ៏មានអាយុស្លៀកស្បង់ត្រង់បាតត្រង់ជីវរហើយចូលទៅកាន់លំនៅរបស់ស្រីនោះក្នុងពេលព្រឹកប្រហៀមលុះចូលទៅដល់ហើយក៏អង្គុយលើអាសនៈដែលគេក្រាលប្រគេនស្រីនោះក៏ចូលមករកឧទាយិភិក្ខុដ៏មានអាយុក្នុងពេលនោះលុះចូលមកចិត្តហើយក៏ឲ្យ ក៏ឲ្យអ្នក ោនកាយថ្វាយបង្គំឧទាយិភិក្ខុដែលមានអាយុហើយអង្គុយក្នុងទីដ៏សមគួរឧទាយិភិក្ខុដ៏មានអាយុក៏ញ៉ាំងស្រីក៏ញ៉ាំងស្រីនោះដែលអង្គុយនៅក្នុងទីសមគួរឲ្យឃើញច្បាស់ឲ្យកាន់យកប្រឲ្យយកព្រមឲ្យអាចឲ្យអាចហ៊ានឲ្យរីករាយដោយវាចាដ៏ប្រកបដោយធម៌ឯស្រីនោះលោកឧទាយិភិក្ខុដ៏មានអាយុឃើញច្បាស់ឲ្យការយល់ព្រមឲ្យអាចហ៊ានឲ្យរីករាយដោយវាចាដោយប្រកបដោយធម៌ដូច្នេះហើយក៏បាននិយាយពាក្យនេះនឹងឧទាយិភិក្ខុដ៏មានអាយុថាបបិទ្ធលោកម្ចាស់លោកម្ចាស់ត្រូវការដោយវត្ថុដែលខ្ញុំព្រះករុណាលមោលមមនឹងប្រកេនលោកម្ចាស់បានដូចជាជីវរបណ្ឌបាតគ្រឿងសេនាសនៈគ្រឿងបរិខាគឺថ្នាំជាបច្ច័យដល់មនុស្សជំងឺភិក្ខុនោះលោកម្ចាស់និមន្តប្រាប់មកចោះឧទាយិភិក្ខុឆ្លើយថាមនាប្អូនស្រីជីវរបណ្ឌបាតគ្រឿងសេនាសនៈគ្រឿងបរិខាគឺថ្នាំជាបច្ច័យដល់មនុស្សមានជំងឺដែលជារបស់នាងយើងមិនមែនបានដោយបានបានដោយយកកម្រមើលខកម្រអានចេញដែរកម្រងទេតែតែថារបស់ណាដែលយើងបានដោយកម្រនាងចូលឲ្យរបស់នោះដល់យើងវិញចុះស្រីនោះសួរថាឲ្យអ្វីលោកម្ចាស់ឧទាយិភិក្ខុឆ្លើយថាឲ្យមេធនធម៌ស្រីនោះសួរថាលោកម្ចាស់ត្រូវការឬឧទាយិភិក្ខុឆ្លើយថាមនាប្អូនស្រីអាត្មាត្រូវការដែរស្រីនោះឆ្លើយថាលោកម្ចាស់និមន្តមកចុះថាហើយក៏ចូលទៅក្នុងបន្ទប់តូចដោះសម្ពុតស្លាដកចេញហើយដេកផ្ងាឡើងដេកផ្ងាលើគ្រែឧទាយិភិក្ខុដ៏មានអាយុក៏ចូលទៅចិត្តស្រីនោះក្នុងពេលនោះឯងលុះចូលទៅដល់ហើយក៏ស្ដីស្ដីឲ្យថាណែអ្នកណានឹងហ៊ានស្ទាបអង្អែលស្រីអាក្រក់មានក្លិនស្អុយយ៉ាងនេះថាហើយក៏ខាក់ស្ដោះដើរចេញទៅគ្រានោះឯងស្រីនោះក៏ពោទោសតេះដៀលបន្ទោសបង្អាប់ថាសមណៈទាំងនេះជាកូនចៅព្រះពុទ្ធជាសាក្យបុត្រគ្មានសេចក្តីអៀនខ្មាស់ទ្រុសិលនិយាយពាក្យកុហកព្រោះថាសមណៈទាំងនេះវេទចាំខ្លួនថាស្អីគេស្អីស្អីគេប្រាជ្ញាបដិញ្ញាខ្លួនថាជាអ្នកប្រព្រឹត្តត្រឹមត្រូវប្រព្រឹត្តធម៌ប្រព្រឹត្តដល់ប្រព្រឹត្តដល់ប្រសើរនិយាយពាក្យពិតមានសិលមានធម៌ជាកុសលសាមញ្ញគុណរបស់សមណៈទាំងនេះគ្មានទេប្រមញ្ញគុណរបស់ភិក្ខុរបស់សមណៈនេះគ្មានទេសាមញ្ញគុណរបស់សមណៈទាំងនេះវិនិច្ឆ័យអស់ហើយប្រមញ្ញគុណរបស់សមណៈទាំងនេះវិនិច្ឆ័យអស់ហើយសាមញ្ញគុណរបស់សមណៈទាំងនេះមានពីណាមានពីណាប្រមញ្ញគុណរបស់សមណៈទាំងនេះមានពីណាសមណៈទាំងនេះប្រាចាកសាមញ្ញគុណហើយសមណៈនេះប្រាចាកប្រមញ្ញគុណហើយមិនសំបីមិនសំបីបើសមណៈឈ្មោះឧទាយិសុំមេធនធម៌នឹងអញដោយខ្លួនឯងហើយស្ដីថាអ្នកណានឹងហ៊ាន ស្ ទៀបអង្អែលស្រីអាក្រក់មានក្លិនស្អុយយ៉ាងនេះថាហើយខាកស្ដោះចេញជៀសចេញទៅដូច្នេះសោះការលោកការលោកមករបស់អញការលោកមករបស់អញដូចម្ដេចក្លិនអញអាក្រក់ដូចម្ដេចអញអញដូចម្ដេចអញអត់ អីអីមិនជួយប្រាប់លោកមើលមិនជួយប្រាប់លោកឥឡូវណាត្រូវប្រាប់មិនប្រាប់ អញអន់ជាងស្រីឯទៀតដោយអ្វីស្រីទាំងឡាយឯទៀតក៏ពោលទោសតែដៀលបន្ទោសបង្អាប់ថាសមណៈទាំងនេះជាកូនចៅព្រះពុទ្ធជាសក្យបុត្រគ្មានសេចក្តីគៀនខ្មាស់ទ្រុសិលនិយាយកុហកព្រោះថាសមណៈទាំងនេះបដិញ្ញាខ្លួនថាជាអ្នកប្រព្រឹត្តត្រឹមត្រូវប្រព្រឹត្តធម៌ប្រព្រឹត្តដល់ប្រសើរនិយាយពាក្យពិតមានសិលមានធម៌ជាកុសលសាមញ្ញគុណរបស់សមណៈទាំងនេះគ្មានទេប្រមញ្ញគុណរបស់សមណៈនេះគ្មានទេសាមញ្ញគុណរបស់សមណៈទាំងនេះវិនិច្ឆ័យអស់ហើយប្រមញ្ញគុណរបស់សមណៈទាំងនេះវិនិច្ឆ័យអស់ហើយសាមញ្ញគុណរបស់សមណៈទាំងនេះមានពីណាប្រមញ្ញគុណរបស់សមណៈទាំងនេះមានពីណាសមណៈទាំងនេះមានពីណាសមណៈទាំងនេះប្រាចាកសាមញ្ញគុណហើយសមណៈនេះសមណៈទាំងនេះប្រាចាកប្រមញ្ញគុណហើយមិនសំបីបាសមណៈឈ្មោះឧទាយិសមេធនធមនិងស្រីនេះដោយខ្លួនឯងហើយបែជាស្ដីថាអ្នកណានឹងហ៊ានស្ទាបអង្អែលស្រីអាក្រក់មានក្លិនស្អុយយ៉ាងនេះហើយខាកស្ដោះជៀសចេញទៅដូច្នេះសោះការលាមករបស់ស្រីនេះដូចម្ដេចក្លិនរបស់ស្រីក្លិនរបស់ស្រីនេះអាក្រក់ដូចម្ដេចស្រីនេះដូចម្ដេចស្រីនេះថោកថោកថយជាងស្រីឯទៀតដោយអ្វីភិក្ខុទាំងឡាយបានឮស្រីទាំងឡាយនោះពោលទោសតេះដៀលបន្ទោសបង្អាប់ដូច្នេះហើយភិក្ខុទាំងឡាយណាដែលមានសេចក្តីប្រាថ្នាតិចជាអ្នកសន្តោសមានសេចក្តីខ្លាចខ្មាស់មានសេចក្តីខ្មាស់មានសេចក្តីរង្គៀសប្រាថ្នាតែការសិក្សាភិក្ខុទាំងនោះក៏ពោលទោសតេះដៀលបន្ទោសបង្អាប់ថាមិនសំបីបើឧទាយិភិក្ខុដ៏មានអាយុពោលសរសើរកាបងរាខ្លួនដល់កាមដល់កាមក្នុងសំណាក់មាតុក្រៀមសោះភិក្ខុទាំងនោះក៏ក្រាបទូលសេចក្តីនោះដល់ព្រះដ៏មានព្រះភិក្ខក្នុងពេលនោះព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខព្រះអង្គជាម្ចាស់ទ្រង់ឲ្យប្រជុំភិក្ខុសង្ឃហើយទ្រង់សួរបញ្ជាក់ឧទាយិភិក្ខុដ៏មានអាយុក្នុងពេលនោះថាមនាលឧទាយិបានឮថាអ្នកឯងពោលសរសើរការបម្រើខ្លួនដល់កាមក្នុងសំណាក់មាតុក្រៀមមែនឬឧទាយិភិក្ខុក្រាបទូលថាបបិទ្ធព្រះអង្គដ៏មានព្រះភិក្ខសេចក្តីនោះពិតមែនព្រះសព្វញ្ញបុត្រដ៏មានព្រះភិក្ខទ្រង់តេះដៀលថាមនាលបរោះសាបសូន្យដំណើរនេះមិនទំនងមិនសមគួរ មិនត្រូវបែបមិនមែនជារបស់សាមណៈមិនគប្បីសោះមិនគួរធ្វើសោះមនាលមោខបុរសមិនសំបីបើអ្នកឯងពោលសរសើរការបម្រើខ្លួនដោយកាមក្នុងសំណាក់មាតុក្រៀមដូច្នេះទេមនាលមោខបុរសធម៌ដែលតថាគតសម្ដែងហើយដោយអនេកបរិយាយសុទ្ធតែដើម្បីឲ្យប្រជារាគៈមិនមែនសម្ដែងឲ្យប្រកបដោយរាគៈទេពេលការរងាប់សេចក្តីក្តៅក្រហាយព្រោះកាមតថាគតក៏បានសម្ដែងហើយនាលមុខបរោះអំពើលាមករបស់អ្នកឯងនោះមិនមែននាំឲ្យកើតសេចក្តីជ្រះថ្លាដល់ជនដែលមិនទាន់ជ្រះថ្លានោះទេពេលមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយគឺរាគៈគ្របសង្កត់ហើយមានចិត្តប្រែប្រួលពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃមាតុក្រៀមដោយសម្ដីប្រកបដោយមេថនធម៌ថាស្រីណាក៏បីបម្រើនៅភិក្ខុមានសិលមានធម៌ជាកុសលជាអ្នកប្រតិបត្តិធម៌ដល់ប្រសើរប្រហែលដូចអាត្មាដោយធម៌នេះមនាលប្អូនស្រីការបម្រើនេះរបស់ស្រីនោះជាការប្រសើរជាងការបឹកជាងការបម្រើទាំងអស់ពោលពាក្យដូច្នេះភិក្ខុនោះត្រូវអាបត្តិសង្ឃាទិសេសគ្នាលេខ115ត្រង់ពាក្យថាភិក្ខុណាមួយមានសេចក្តីអធិប្បាយក្នុងបរាជកម្មសិក្ខាបទទី1រួចហើយភិក្ខុណាមានសេចក្តីត្រេកអរក្រលែងមឿងមើលមានចិត្តប្រតិបត្តិហើយហៅថាមានចិត្តគឺរាគៈគ្របសង្កត់ហើយត្រង់ពាក្យថាប្រែប្រួលសេចក្តីថាចិត្តត្រេកអរក៏ហៅថាប្រែប្រួលចិត្តគឺទៅប្រទុះក៏ហៅថាប្រែប្រួលចិត្តវងវែងក៏ហៅថាប្រែប្រួលតែថាព្រះដ៏មានប្រភិយសំដៅយកចិត្តដែលត្រេកអរថាជាចិត្តប្រែប្រួលក្នុងអត្ថនេះមនុស្សស្រីដែលដឹងសេចក្តីឆ្លៀវឆ្លាតអាចដឹងច្បាស់នៅពាក្យដែលគេនិយាយល្អនិងអាក្រក់សម្ដីគួរនិងមិនគួរហៅថាមាតុក្រៀមក្នុងសេចក្តីថាបទនេះឯយៈស្រីប្រាតស្រីតិរិឆានស្រីមិនហៅថាមាតុក្រៀមតែត្រង់ពាក្យថាក្នុងសំណាក់នៃមាតុក្រៀមសេចក្តីថាចិត្តខាងមាតុក្រៀមចិត្តខាងមាតុក្រៀមគឺមិនឆ្ងាយអំពីមាតុក្រៀមត្រូវត្រង់ពាក្យថាការដើម្បីខ្លួនសេចក្តីថាចំណងដើម្បីខ្លួនហេតុដើម្បីខ្លួនសេចក្តីប្រាថ្នាដើម្បីខ្លួនការបម្រើដើម្បីខ្លួនត្រង់ពាក្យថាការបម្រើនេះប្រសើរសេចក្តីថាការបម្រើនេះប្រសើរការបម្រើនេះប្រសើរបំផុតការបម្រើនេះជាគ្រឿងដោះខ្លួនឲ្យរួចចាកទុក្ខការបម្រើនេះខ្ពង់ខ្ពស់ការបម្រើនេះជានេះគួរប្រាថ្នាណាស់ត្រង់ពាក្យថាស្រីណាសេចក្តីថាស្រីខ្សត្រក្សត្រីក្តី ស្រីព្រាមក្តីស្រីអ្នកឈ្មួញក្តីស្រីអ្នកគួគ្រួក្តីត្រង់ពាក្យថាប្រហារដូចអាត្មាសេចក្តីសេចក្តីថាក្សត្រីពាក្យព្រាមក្តីអ្នកឈ្មួញក្តីអ្នកគ្រួអ្នកគ្រួគ្រួញក្តីត្រូវត្រង់ពាក្យថាមានសិលសេចក្តីថាវាចាបាណាតិបាតវាចាអត្តនីទានវាចាមុសាត្រង់ពាក្យថាប្រព្រឹត្តធម៌ដ៏ប្រសើរគឺវាចាមេធនធម៌មានធម៌ជាកុសលដោយសិលនោះផងដោយព្រហ្មចរិយៈនោះផងហៅថាមានធម៌ជាកុសលត្រង់ពាក្យថាដោយធម៌គឺដោយមេធនធម៌ត្រង់ពាក្យថាគប្បីបំរើគឺគប្បីត្រេកអរចំពោះត្រង់ពាក្យថាប្រកបដោយមេធនគឺប្រកបព្រមចំពោះដល់មេធនធម៌ត្រង់ពាក្យថាត្រូវអាបត្តិសង្ឃាទិសេសនឹងមានអធិប្បាយពឹស្ដាក្នុងសង្ឃាទិសេសសិក្ខាបទទី1រួចហើយភ្ញាក់លេខ116ស្រីពិតមែនភិក្ខុសម្គាល់ថាស្រីក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃស្រីនោះត្រូវអាបត្តិសង្ឃាទិសេសស្រីពិតមែនភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាខ្ទើយក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាទេរិឆានក្តីក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើនៃជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃស្រីនោះត្រូវអាបត្តិធលច័យខ្ទើយពិតមែនភិក្ខុសម្គាល់ថាខ្ទើយក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃខ្ទើយនោះត្រូវអាបត្តិធលច័យខ្ទើយពិតមែនភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាទេរិឆានក្តីសម្គាល់ថាស្រីក្តីក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃខ្ទើយនោះត្រូវអាបត្តិទុក្កតបុរសពិតមែនភិក្ខុសម្គាល់ថាបុរសក្តីមានសេចក្តីសង្ស័យក្តីសម្គាល់ថាទេរិឆានក្តីសម្គាល់ថាស្រីក្តីសម្គាល់ថាជាខ្ទើយក្តីក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃកន្លែងនៃបុរសនោះត្រូវអាបត្តិទុក្កតត្រូវអាបត្តិទុក្កតទេរិឆានពិតមែនភិក្ខុសម្គាល់ថាទេរិឆានក្តីមានសេចក្តីថាមានសេចក្តីសង្ស័យក្តីក៏សម្គាល់ថាស្រីក្តីសម្គាល់ថាខ្ទើយក្តីសម្គាល់ថាប្រុសក្តីសម្គាល់ក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃទេរិឆាននោះត្រូវអាបត្តិទុក្កតភ្ញាក់លេខ117ស្រី2នាក់ភិក្ខុសម្គាល់ថាស្រី2នាក់ថាជាទាំងពីរថាជាស្រីក៏មានសេចក្តីត្រេកអរក៏ពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃស្រីទាំងពីរនោះត្រូវអាបត្តិសង្ឃាទិសេសត្រូវអាបត្តិសង្ឃាទិសេស2ស្រី2នាក់ភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាខ្ទើយក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាទេរិឆានក្តីក៏ពោលចំពោះស្រីទាំងពីរក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដល់ដើម្បីខ្លួនក្នុងសំណាក់នៃស្រីទាំងពីរនោះត្រូវអាបត្តិធលច័យ2ខ្ទើយ2នាក់ភិក្ខុសម្គាល់ថាជាខ្ទើយសម្គាល់ថាជាខ្ទើយក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃខ្ទើយទាំងពីរនោះត្រូវអាបត្តិធលច័យខ្ទើយ2នាក់ភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាទេរិឆានក្តីសម្គាល់ថាស្រីក្តីចំពោះខ្ទើយទាំងពីរក៏មានសេចក្តីត្រេកអរពោលសរសើរការបំរើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃខ្ទើយទាំងពីរនោះត្រូវអាបត្តិទុក្កត2ប្រុស2នាក់ភិក្ខុសម្គាល់ថាប្រុស2ពេលទេរិឆាន2ទេរិឆាន2ភិក្ខុសម្គាល់ថាជាទេរិឆានក្តីមានសេចក្តីសង្ស័យក្តីសម្គាល់ថា ស្រីក្តីសម្គាល់ថាខ្ទើយក្តីសម្គាល់ថាជាប្រុសក្តីចំពោះតិរច្ឆានទាំងពីរក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់តិរច្ឆានទាំងពីរនោះត្រូវអាបត្តិទុក្កតពីរស្រីម្នាក់ខ្ទើយម្នាក់ភិក្ខុសម្គាល់ជនទាំងពីរអ្នកថាជាស្រីក៏មានក្តីត្រេកអរក៏ពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនោះត្រូវអាបត្តិសង្ឃាតិសេសនិងអាបត្តិទុក្កតស្រីម្នាក់ខ្ទើយម្នាក់ភិក្ខុមានសេចក្តីសង្ស័យចំពោះជនទាំងពីរអ្នកពេត្រូវអាបត្តិធុលច័យនិងអាបត្តិទុក្កតពេភិក្ខុសម្គាល់ថាខ្ទើយពេត្រូវអាបត្តិធុលច័យពេភិក្ខុសម្គាល់ថាជាប្រុសពេភិក្ខុសម្គាល់ថាជាតិរច្ឆានក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរអ្នកនោះត្រូវអាបត្តិធុលច័យនិងអាបត្តិទុក្កតស្រីម្នាក់ប្រុសម្នាក់ភិក្ខុសម្គាល់ថាជាស្រីសម្គាល់ថាជាស្រីក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរអ្នកនោះត្រូវអាបត្តិទុក្កតត្រូវអាបត្តិសង្ឃាតិសេសនិងទុក្កតស្រីម្នាក់ប្រុសម្នាក់ក្នុងភិក្ខុសង្ស័យក្តីសម្គាល់ថាជាខ្ទើយក្តីសម្គាល់ថាជាប្រុសក្តីសម្គាល់ថាជាតិរច្ឆានក្តីចំពោះជនទាំងពីរអ្នកក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរអ្នកនោះត្រូវអាបត្តិធុលច័យនិងទុក្កតស្រីម្នាក់តិរច្ឆានមួយភិក្ខុសម្គាល់ថាជនទាំងពីរថាក៏មានថាស្រីក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនោះត្រូវអាបត្តិសង្ឃាតិសេសនិងទុក្កតស្រីម្នាក់តិរច្ឆានមួយភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាជាខ្ទើយក្តីសម្គាល់ថាជាប្រុសក្តីសម្គាល់ថាតិរច្ឆានក្តីចំពោះជនទាំងពីរក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនោះក្នុងត្រូវអាបត្តិធុលច័យនិងទុក្កតខ្ទើយម្នាក់ប្រុសម្នាក់ភិក្ខុសម្គាល់ថាសម្គាល់ជនទាំងពីរថាជាខ្ទើយក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនាក់នោះត្រូវអាបត្តិធុលច័យនិងទុក្កតខ្ទើយម្នាក់ប្រុសម្នាក់ភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាតិរច្ឆានក្តីសម្គាល់ចំពោះជនទាំងពីរក៏មានសេចក្តីត្រេកអរចំពោះសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរអ្នកនោះត្រូវអាបត្តិទុក្កតពីរខ្ទើយម្នាក់តិរច្ឆានមួយភិក្ខុសម្គាល់ថាសម្គាល់ជនទាំងពីរនោះថាជាថាខ្ទើយក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរអ្នកនោះត្រូវអាបត្តិធុលច័យនិងទុក្កតខ្ទើយម្នាក់តិរច្ឆានមួយភិក្ខុមានសេចក្តីសង្ស័យក្តីសម្គាល់ថាប្រុសក្តីសម្គាល់ថាតិរច្ឆានក្តីសម្គាល់ថាស្រីក្តីចំពោះជនទាំងពីរក៏មានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនោះត្រូវអាបត្តិទុក្កតពីរបរោះម្នាក់ប្រុសម្នាក់តិរច្ឆានមួយភិក្ខុសម្គាល់ថាប្រុសក្តីមានសេចក្តីសង្ស័យក្តីសម្គាល់ថាតិរច្ឆានក្តីសម្គាល់ថាស្រីក្តីសម្គាល់ថាខ្ទើយក្តីចំពោះជនទាំងពីរមានសេចក្តីត្រេកអរពោលសរសើរការបម្រើជាកម្មដើម្បីខ្លួនក្នុងសំណាក់នៃជនទាំងពីរនោះត្រូវអាបត្តិទុក្កតពីរគ្នាបលេខ118អាបត្តិមានពិតដល់ភិក្ខុ3ពួកគឺភិក្ខុពោលថានាងចូលបម្រើអាត្មាដោយជីវរបិណ្ឌបាតសេនាសនៈនិងគ្រឿងបរិក្ខារគឺថ្នាំជាបច្ច័យដល់អ្នកជំងឺអ្នកជំងឺមួយភិក្ខុឈួតមួយភិក្ខុជាខាងដើមបញ្ញត្តិមួយមេតិកានុក្រមគឺបញ្ជីរឿងតាមលំដាប់ហោហែដែលនឹងសម្ដែងតទៅដូចមានខាងក្រោមនេះគឺ គ្នាលេខ119ស្រីអាស្រីបានកូនស្រីចង់ឲ្យប្តីស្រឡាញ់ស្រីចង់បានរូបល្អសួរភិក្ខុថាធ្វើដូចម្ដេចស្រីចង់ឲ្យឲ្យឲ្យទៀនស្រីចង់បំរើសួរភិក្ខុថាដើមធ្វើដូចម្ដេចស្រីចង់ទៅសុតិសួរភិក្ខុធ្វើដូចម្ដេចគ្នាផ្លេច120សម័យនោះឯងមានស្រីម្នាក់ជាស្រីអាបាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណានឹងគិតធ្វើដូចម្ដេចឲ្យមានកូនភិក្ខុនោះឆ្លើយថាមនាលប្អូនស្រីបើដូច្នោះនាងចូលឲ្យទានដល់ប្រសើរចោះស្រីនោះសួរថាបបិទ្ធលោកដ៏ចម្រើនទានដល់ប្រសើរនោះតើដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យពេកទៅយកសេចក្តីនោះក្រាបទូលដល់ព្រះដ៏មានព្រះភិក្ខព្រះអង្គត្រាស់ថាមនាលភិក្ខុអ្នកឯងត្រូវអាបត្តិសង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់ជាស្រីមានកូនបាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកម្ចាស់បបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណាត្រូវធ្វើដូចម្ដេចកុំឲ្យបានកូនភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីបើដូច្នោះនាងចូលឲ្យទានដល់ប្រសាចោះស្រីនោះសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនទានដល់ប្រសានោះតើដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យពេកព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុអ្នកឯងត្រាស់អបត្តិសង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់បាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាធ្វើដូចម្ដេចឲ្យជាទីស្រឡាញ់នៃប្តីភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីបើដូច្នោះនាងចូលឲ្យទានដល់ប្រសើរចោះស្រីនោះសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនទានដល់ប្រសើរនោះតាំងដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនាលភិក្ខុអ្នកឯងត្រាស់បាត់សង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់បាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណាធ្វើដូចម្ដេចឲ្យជាស្រីមានរូបល្អភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីបើដូច្នោះនាងចូលឲ្យទានដល់ប្រសើរចោះស្រីនោះសួរថាបបិទ្ធដ៏ចម្រើនទានដល់ប្រសើរនោះតើដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌សម័យនោះភិក្ខុមានសេចក្តីសង្ស័យពេកព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុអ្នកឯងត្រាស់បាត់សង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់បាននិយាយពាក្យនេះនៅភិក្ខុដែរតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណានឹងឲ្យទានដូចម្ដេចដល់លោកម្ចាស់ភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីនាងចូលឲ្យទានដល់ប្រសើរចោះស្រីនោះសួរថាបបិទ្ធលោកដ៏ចម្រើនទានដល់ប្រសើរនោះតើដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុអ្នកឯងត្រាស់បាត់សង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់បាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលថាបបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណាផ្គត់ផ្គង់លោកម្ចាស់ដោយទានដូចម្ដេចភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីចូលនាងផ្គត់ផ្គង់ដោយទានដល់ប្រសើរចោះនាងនោះនាងស្រីនោះសួរថាបបិទ្ធលោកម្ចាស់បបិទ្ធលោកដ៏ចម្រើនទានដល់ប្រសើរនោះតើដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុអ្នកឯងត្រាស់បាត់សង្ឃាទិសេសហើយសម័យនោះឯងមានស្រីម្នាក់បាននិយាយពាក្យនេះនឹងភិក្ខុដែលតែងទៅមកកាន់ត្រកូលបបិទ្ធលោកដ៏ចម្រើនខ្ញុំព្រះករុណាក៏បីទៅកាន់សុតិសុគតិដោយកុសល ដូចម្ដេចភិក្ខុនោះប្រាប់ថាមនាលប្អូនស្រីបើដូច្នោះនាងចូលឲ្យទានដល់ប្រសើរចុះស្រីនោះសួរថាបបិទ្ធលោកដល់ចម្រើនទានដល់ប្រសើរដល់ប្រសើរនោះតាដូចម្ដេចភិក្ខុនោះប្រាប់ថាមេធនធម៌ភិក្ខុនោះមានសេចក្តីសង្ស័យថាអញត្រូវអាបត្តិសង្ឃាតិសេសហើយទេដឹងទៅយកសេចក្តីនោះទៅក្រាបទូលដល់ព្រះដ៏មានព្រះភ័ក្ត្រព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុអ្នកឯងត្រូវអាបត្តិសង្ឃាតិសេសហើយសង្ឃាតិសេសទី4ចប់ ជួយណាខ្ញុំហ្វូលឿនមានឈប់ហ៎ឡើងលោកភីអត់ជាណាវា មើលស្វាតាំងតែ អឺ ស្វាភ្នែកតិចអា ស្វាភ្នែកមែនលើខាងពេកលោកអានទៀតទៅ លោកឈប់ក្បាលចូលសង្កេតទី5សិក្ខាបទមួយថ្ងៃសិក្ខាបទបទយូរហើយណាគេអានមួយ ណាគេអានតទៀត បើមួយហេ ណែនិមន្តយើងនិមន្តនិមន្ត1 2 ណែដល់បងធ្វើលោកភីអត់ទេ គុំជុំនេះអត់ឡាយអត់ឡាយគុំនិយាយ ណែយ៉ាងដើមរឿងគឺអីគេដើមហេតុ ទីយីភិក្ខុ ណែឧទាយីភិក្ខុភិក្ខុ លើកទៅមិនបានអីលើកចូលទៅកាន់សំណាក់នៃស្រីម្នាក់ កលូបកៈហើយស្គាល់កលូបកៈ អត់ កលូបកៈគឺជាតន់ ថាម៉េច ណែយ៉ាងដើមហេតុគឺមកពីឧទាយីភិក្ខុណែបបួលដឹកនាំឲ្យស្ត្រីបម្រើកាមដល់ណែដល់ខ្លួនណែភិក្ខុឧទាយីនឹងតែងតែទៅបិណ្ឌបាតតែងតែទៅកាន់សំណាក់តកូលផ្សេងផ្សេងទៅណាមិនទៅតែមួយទៅច្រើនផ្ទះច្រើនកន្លែងណាចែកដល់អីមានតកូលមួយជា ស្រីមួយម៉ាយ ណែជាស្រីមេម៉ាយស្រីមេម៉ាយហើយមិនមេម៉ាយមិនមេម៉ាយរត់ចោលប្តីហើយក៏មិនមេម៉ាយប្តីរត់ចោលដែរណាតើណា ប្តីស្លាប់ ណាប្តីងាប់ប្តីងាប់ចោល ហើយលោកភីនិយាយស្លាប់ មើលមេម៉ាយប្តីលែងណាមេម៉ាយលែងប្តីមួយណាមួយណាល្អជាងប្តីលែងហើយក៏លែងប្តី ប្តីលេងលេងប្តី ប្តីប្តីលែងបានន័យតែម៉េច ប្តីមានស្រី យកស្រីលែងប្តីបានន័យតែម៉េចអត់មកម្យ៉ាងម្នាក់ដល់ហើយម្យ៉ាងម្នាក់លែងប្តីអាឥឡូវថាម៉េចស្រីប្តីលែងប្តីលែងជាការអីគេប្តីលែងបានន័យថាជាការទៅស្រីគេមានប្រពន្ធថ្មីមានស្រីថ្មីគេលែងយើងចោលទេក៏ថាបានតើណាជាការមកពីប្រពន្ធហ្នឹងនេះពេកមានសហាយមានអីឬក៏ថាមានប្រុសថ្មីឬក៏ថាពិបាកនិយាយគ្នាយ៉ាងម៉េចយ៉ាងម៉េចទៅប្តីលែងក៏ថាបានតើណាមួយទៀតស្រីលែងប្តីស្រីលែងប្តីអញ្ចឹងណាមកពីយើងមានថ្មីទៅរកប្តីថ្មីក៏ថាបានមកពីប្តីហ្នឹងផឹកពេកលេងល្បែងពេកប្រពន្ធលែងក៏ថាបានតើណាមួយយ៉ាងម្នាក់ដូចតែគ្នាសរុបមកដូចតែគ្នាខគេនិយាយឲ្យព្រោះទៅនិយាយឲ្យតំណងនិយាយតំណងស្ដាប់ទៅ ណាប៉ុន្តែមេម៉ាយនេះគឺប្តីស្លាប់តើណាណាប្តីស្លាប់ហើយរូបណារូបរាងកាយហ្នឹងនៅស្អាតល្អតើណាណានៅស្អាតនៅគួរជាទីពេជ្រពើរមើមើលសាច់សខ្ចីញ៉ែញអញ្ចឹងទៅតើណាណាគួរជាទីជ្រះថ្លាផ្សេងផ្សេងក្រោយមកក៏ទេយីភិក្ខុនឹងឯងចូលទៅកាន់ផ្ទះរបស់ណាស្រីមេម៉ាយហ្នឹងចូលទៅដល់ហើយក៏ថ្វាយគុំថ្វាយអីរួចហើយក៏សំដែងធម៌ធម្មតាហ្នឹងឯងណាសំដែងធម៌ប្រយោធម៌ប្រយោលអីសពគ្រប់ហើយមេម៉ាយស្រីមេម៉ាយហ្នឹងក៏យល់ច្បាស់ហើយតើអត់យល់ច្បាស់យល់តាមយល់ពីសាច់ធម៌ដល់ព្រមប្រកបអាចហ៊ានផ្សេងផ្សេងហ្នឹងទៅក៏ណាបវរណាលោកណាបវរណាលោកម្ចាស់ចង់បានអីណាចង់បានជីវរជីវរភេទជ្ជៈជីវរបិណ្ឌបាតសេនាសនៈកិលេសអភេជ្ជៈផ្សេងផ្សេងលោកម្ចាស់ចង់បានអីដែលកណាអាចប្រគេនបានលោកម្ចាស់និមន្តទាមទារបានអញ្ចឹងណាឧទាយីនោះថាម៉េចអឺជីវរបិណ្ឌបាតសេនាសនៈកិលេសអភេជ្ជៈរបស់ទាំងអស់ហ្នឹងងាយស្រួលហ៎ស្រួលបានទេតើណាស្រួលរហ៎ស្រួលបានទេជារបស់ស្រួលរមិនមែនជារបស់កម្រទេណាមេម៉ាយសួរទៀតលោកម្ចាស់ចង់បានអីដែលជារបស់កម្រចង់បានអីចង់បានអីទេនិយាយថាស្អីគេរបស់កម្រទៀននៅកម្រទៀននៅភាសាណាទេនិយាយថាមេធនធម៌ញោមអញ្ចឹងណាណាមេធនធម៌មេធនធម៌និយាយតែប៉ុណ្្នឹងគេយល់ណានិយាយតែមេធនធម៌មិនគេយល់ដល់ពេលយើងនិយាយមេធនធម៌មិនយល់អត់សាក់ទៅនិយាយជាមួយណាគេផ្សេងស្មានញោមស្ដាប់បានស្អីគេមេធនធម៌មិនមើលមិនមើលនឹងបានន័យថាម៉េចហាចង់បានមេធនធម៌ឧទាហរណ៍លោកចាស់ចង់បានអីគេមេធនធម៌អឺបានន័យថាម៉េចចាស់ស្អីគេចាស់លោករយអីចាស់ឆ្ងល់ហ្មងតើណាណាសម័យបងគឺគេនិយាយបាលីចឹងឯងភាសាបាលីភាសាដើមហ្នឹងនិយាយថាមេធនធម៌ម៉េចណាគេយល់ដល់ពេលយល់ទៅស្រីហ្នឹងម៉េចលោកម្ចាស់ចង់បានមែនណាលោកម្ចាស់ចង់បានមែនណាប៉អញ្ចឹងណាល្អណាស់ណាប៉បានកញ្ញាមីម៉ាយនឹងឯងចូលទៅក្នុងបន្ទប់ហើយដោះសម្លៀកបំពាក់សាដកអីផ្សេងផ្សេងសពុតរោមអីផ្សេងផ្សេងហ្នឹងក៏ដេកផ្ងាតើណាណាដេកលើក្រែផ្ងាទៅទេយីចូលទៅចូលទៅលោកមិនមានអីផ្សេងទេខចូលទៅដល់លោកចូលទៅដល់លក្ខណៈថាមនុស្សដែលគ្មានសម្លៀកបំពាក់ណាមនុស្សដែលគ្មានសម្លៀកបំពាក់ដល់ពេលទៅដល់ឃើញដេកចឹងលោកសង្វេគសង្វេគដែរទៅដល់ឃើញដូចសាកសពចឹងណាតើអត់ណាពោះហោងកពេញពេញអីចឹងទៅណាមើលទៅដូចសាកសពចឹងទៅបានទេយីតេះដៀលម្ដងណាប្រាប់គេឲ្យបម្រើកម្មដល់ខ្លួនហើយដល់ពេលគេធ្វើដៀលគេម្ដងដល់ទេដៀលនាងមុខស្អុយខ្លួនស្អុយណាពោះកពេញកប៉ោងហើមប៉ោងអីចឹងទៅក៏ក្រិចតើណាតេះដៀលផ្សេងផ្សេងខាកស្ដោះទឹកមាត់អីនៅមុខហ្នឹងឯងតើអត់ណាហើយក៏មិនបានស្ទាបនឹងឯងមិនបានអីទេក៏ជិះចេញទៅតែប៉ុណ្ណឹងបានក្រោយមកមីម៉ាយហ្នឹងខកខ្លួនដែរតើណាបង្ហាញគេខ្មាស់លោកឃើញអស់ហើយដៀលយកតែម្ដងអត់មានបានគិតថាខំឲ្យទៀនដល់ភាសាឲ្យលោកអត់យកណានៅខកខ្លួនដែរគេសុំហើយដល់ពេលឲ្យគេអត់យកដៀលហ្មងដៀលលោកនិយាយពាក្យកុហកតែជាចេញពាក្យកុហកវិញដល់ដែរតែជាចេញពាក្យកុហកថាឧទាយីហ្នឹងកុហកនិយាយមិនពិតមិនត្រង់និយាយឲ្យមិនធ្វើណាណាអត់បានគិតថារឿងអត់មានគិតដល់រឿងខ្លាចនិយាយទៅខ្លាចនិយាយទៅគេខ្មាស់គេអីណាអត់មានបានគិតថានិយាយទៅខ្លាចខ្មាស់គេខ្លាចអីទេសំខាន់គឺចង់តេះដៀលភិក្ខុថានិយាយគ្មានពាក្យសច្ចៈតើណា និយាយឲ្យអត់ធ្វើតែខ្លួនឯងដល់ពេលនិយាយទៅស្មើនឹងខ្លួនឯងបង្ហាញគេខ្មាស់ឲ្យគេឃើញតើណាអញ្ចឹងទៅណាក្រោយមកបានលឺដល់មាតុក្រៀមស្រីស្រីណាលឺដល់ភិក្ខុហើយលឺដល់ព្រះអង្គព្រះអង្គសួរហៅមកបញ្ញត្តិសិក្ខាបទណាព្រះអង្គបញ្ញត្តិសិក្ខាបទថាម៉េចមើលសិក្ខាបទព្រះអង្គបញ្ញត្តិថាម៉េចយោបណាភិក្ខុអោតណោវិបរណតេនៈចតេនៈមាតុគាមសៈសន្តកេអត្តកាមបរិចារិយាយៈវណ្ណង្ឃាសិយៈអេតតកាំងភគនិបរិចរិយាណាងមាយាមាទិសង្សីលវន្តាំងកល្យាណធម្មំព្រហ្មចារំអេតេនៈធម្មេនៈបរិចរិយាតេមេតនុបសញ្ហេតេនៈសង្ឃាទិសេសេសោភិក្ខុណាមួយដែលមានរាគៈក្របសង្កត់មានចិត្តប្រែប្រួលនិយាយសរសើរគុណនៃការបម្រើខ្លួនដោយកាមក្នុងសំណាក់មាតុក្រៀមដោយសេចក្តីប្រកបដោយមេធនថាមនាប្អូនស្រីស្រីណាបម្រើអ្នកប្រព្រឹត្តព្រហ្មចារព្រហ្មចារមានសិលមានកល្យាណធម៌ប្រហែលដោយអាត្មាដោយមេធននោះការបម្រើនេះរបស់ស្រីនោះឈ្មោះថាជាការឈ្មោះថាជាកំពូលនៃការបម្រើទាំងឡាយភិក្ខុនោះត្រូវបាត់សង្ឃាពិសេសមានតម្រេកហើយក៏ពោអង្គគេបំរើកាមដល់ខ្លួនណាអ្នកណាបំរើមេធនធម៌បំរើកាមដល់ភិក្ខុដល់អ្នកដែលប្រព្រឹត្តព្រហ្មចរិយធម៌ល្អអ្នកមានសិលអ្នកបរិបូរណ៍ដោយគុណអ្នកនោះឯងឈ្មោះថាជាការបំរើដល់ក្រៃលែងតើណាណាឈ្មោះថាបានបំរើនៅដល់ក្រៃលែងមិនមែនដូចយើងបំរើការគេដាំបាយដាំទឹកធ្វើម្ហូបឲ្យគេទេណាមិនមែនធម្មតាចឹងទេគឺកំពូលកំពូលនៃការបម្រើតើណាត់ណាកំពូលនៃការបម្រើគឺគ្មានការបម្រើណាដែលល្អជាងការបម្រើដោយមេធនទេតើណាណាមានន័យចឹងឯងយ៉ាងភិក្ខុហ្នឹងស្មើនឹងត្រូវបាត់សង្ឃាពិសេសម៉េចថាម៉េចក្រាចប់ដើមបញ្ញត្តិណាចប់ដើមបញ្ញត្តិតទៅទៀតណាពាក្យថាបរាជិកគឺណាបញ្យលហើយហើយនៅក្នុងបឋមបរាជិកដែលហៅថាភិក្ខុមានសេចក្តីត្រេកអរគឺភិក្ខុដែលមានចិត្តប្រតិពត្តិមានចិត្តត្រេកអរមានរាគៈក្របសកតហៅថាភិក្ខុដែលមានសេចក្តីត្រេកអរដែលហៅថាភិក្ខុមានចិត្តប្រែប្រួលគឺភិក្ខុដែលមានចិត្តប្រែប្រួលប្រែប្រួលគឺភិក្ខុក្នុងសិក្ខាបទនេះគឺសំដៅយកភិក្ខុដែលមានចិត្តប្រែប្រួលហ្នឹងគឺសំដៅយកប្រែប្រួលដោយរាណារាគៈណាតើតែមានតម្រេកហៅថាមានចិត្តប្រែប្រួលក្នុងទីនេះប្រែប្រួលចិត្តប្រែប្រួលវាមានច្រើនយ៉ាងមានប្រែប្រួលដោយរាគៈប្រែប្រួលដោយទោសៈដោយមោហៈណាប្រែប្រួលដោយមោហៈនិងប្រែប្រួលដោយទោសៈមិនយកជាការទេតើតែមានចិត្តរាគៈហៅថាប្រែប្រួលក្នុងសិក្ខាបទនេះដែលហៅថាមនុស្សស្រីដឹងក្តីគឺមនុស្សដែលឆ្លៀសអាចដឹងនៅសេចក្តីច្បាស់ដែលគេនិយាយល្អនិងអាក្រក់ណាហៅថាមនុស្សស្រីដែលដឹងសេចក្តីណានិយាយទៅគឺគេយកសេចក្តីបានឯយៈស្រីប្រែសីតិរិឆានញីប្រែស្រីយៈស្រីតិរិឆានញីមិនហៅថាមាតុក្រៀមទេក្នុងសិក្ខាបទនេះណាមិនយកជាការទេពោលឲ្យប្រែតឲ្យយៈឲ្យទេវតាឲ្យតិរិឆានញីបំរើកាមដល់ខ្លួនយកជាការអត់មិនយកជាការទេណាដែលហៅថាមាតុក្រៀមក្នុងទីនេះគឺមាតុក្រៀមជាមនុស្សស្រីហើយមនុស្សស្រីហ្នឹងគឺជាអ្នកដែលស្ដាប់ភ្លាមយល់សេចក្តីភ្លាមយកណាបានយកក្នុងសេចក្តីសិក្ខាបទនេះដែលហៅថាកាមដើម្បីខ្លួនគឺ ចំណង់ដើម្បីខ្លួនឲ្យគេបំរើនៅចំណង់ចំណូលចិត្តក្នុងកាមដើម្បីខ្លួនឯងណាអីទៀតដែលហៅថាស្រីណាមួយគឺស្រីដែលហៅស្រីណាមួយណាស្រីណាមួយមិនមែនត្រឹមតែមនុស្សទេមនុស្សគ្រប់ប្រភេទតើណាមនុស្សមនុស្សគ្រប់ប្រភេទគឺមនុស្សជាស្រីជាក្សត្រក្តីជាព្រាហ្មណ៍ក្តីជាអ្នកឈ្មួញក្តីជាអ្នកគ្រូពេទ្យជាអ្នកចម្អិនជាចុងភៅជាអីយ៉ាងណាក៏ដោយក្នុងសាសនាណាក៏ដោយតើណាឲ្យតែជាមនុស្សស្រីតើណាណាអីទៀតជាមនុស្សស្រីពាក្យថាមានសិលវាលែងសេចក្តីថាវាចាបាណារិបាតវាចាអត្តនេទាមុសាវាចាមុសាត្រង់ពាក្យថាប្រព្រឹត្តធម៌ដ៏ប្រសើរគឺប្រព្រឹត្តធម៌ដ៏ប្រសើរគឺវាចាមេធនធម៌មានសិលធម៌ក៏បីបំរើគឺក៏បីត្រេកអរចំពោះប្រកបដោយមេធនគឺព្រមដោយមេធនធម៌ពាក្យថាសង្ឃាទិសេសគឺមានសេចក្តីបញ្យល់ហើយនៅក្នុងសង្ឃាទិសេសទី1អស់ណារមនចូលថាយើងអាសេចក្តីផ្សេងៗតទៅជាមួយនឹងអីគេស្រីម្នាក់សម្គាល់ថាស្រីសង្ស័យណាសម្គាល់ក្នុងមនុស្សស្រីសង្ស័យក្នុងមនុស្សស្រីសម្គាល់ក្នុងមនុស្សប្រុសសង្ស័យក្នុងមនុស្សប្រុសសម្គាល់ក្នុងមនុស្សខ្ទើយសម្គាល់សង្ស័យក្នុងមនុស្សខ្ទើយសតេឆានសម្គាល់សង្ស័យត្រូវបាត់អីដឹងណាណាត្រូវបាត់អីខ្លះដូចគ្នានឹងឯងយល់តែមួយគឺយល់តែអស់យល់តែមួយគឺយល់ទាំងអស់នៃដូចគ្នាណាទី4សិក្ខាបទទី4អត្តកាមបរិចារិយាយៈសិក្ខាបទវណ្ណនីគ្នាលេខ114អត្តកាមបរិចារិយៈសិក្ខាបទថាតេនសមយេនពុទ្ធោភគវាជាដើមខ្ញុំប្រកាសណានំពោតទៅវិនិច្ឆ័យក្នុងអត្តកាមបរិចរិយសិក្ខាបទនេះក៏បីជ្រាបដូច្នេះណាក៏បីជ្រាបដូច្នេះនិមន្តមកបញ្យលណាបញ្យលណាបញ្យលអាចក្នុងបឋមបញ្ញត្តិរឿងឧទាយីភិក្ខុបើថាកលុបកោចូលទៅកាន់ត្រកូលសេចក្តីថាជាអ្នកចូលទៅកាន់ត្រកូលគឺជាអ្នកខ្វល់ខ្វាយជានិច្ចក្នុងការចូលរកត្រកូលដើម្បីត្រូវការបច្ច័យ4តើអត់បើន័យថាលោកជាអ្នកត្រាច់បណ្ឌបាតត្រាច់បណ្ឌបាតតាមផ្ទះមួយមួយជាអ្នកចូលទៅកាន់ត្រកូលដើម្បីត្រូវការបណ្ឌបាតសេនាសនៈកលិនភេជ្ជៈជីវរអីផ្សេងផ្សេងចឹងទៅតើណាបើថាចីវរៈបណ្ឌបាតសេនាសនៈកលិនបច្ចយភេសជ្ជៈប្រខារាងជីវរសេនាជីវរបណ្ឌបាតសេនាសនៈកលិនភេសជ្ជៈកលិនភេសជ្ជៈកលិនបច្ចយភេសជ្ជៈប្រខាគឺជីវរផងបណ្ឌបាតផងសេនាសនៈផងកលិនបច្ចយៈភេសជ្ជៈបរិខាផងក៏ក្នុងពាក្យថាកលិនបច្ចយៈភេសជ្ជៈបរិខានេះក៏បីជ្រាបវិនិច្ឆ័យដូច្នេះដែលឈ្មោះថាបច្ច័យព្រោះអត្ថាធ្វើការបំបត្តិដែលហៅថាបច្ច័យគឺធ្វើការបំបត្តិបំបត្តិបំបត្តិអីគេក៏បំបត្តិទុក្ខវេទនានឹងឯងណាមានអីគេមានជីវរបណ្ឌបាតសេនាសនៈភេសជ្ជៈបរិខាពាក្យថាបច្ច័យជាឈ្មោះនៃភេសជ្ជៈដែលដែលសបាយប្រភេទណាមួយ ឈ្មោះថាការងាររបស់ពេទ្យព្រោះពេទ្យនោះអនុញ្ញាតដូច្នោះទៅឈ្មោះថាភេសជ្ជៈណាភេសជ្ជៈគឺរបស់ដែលពេទ្យអនុញ្ញាតណាបានដល់ថ្នាំព្យាបាលកិលេសបច្ចយៈផងភេសជ្ជៈផងឈ្មោះថាកិលេសបច្ចយៈភេសជ្ជៈមានពាក្យអធិប្បាយថាការងាររបស់ពេទ្យមានប្រេងទឹកឃ្មុំនិងទឹកអំពៅជាដើមប្រភេទណាមួយជាទីសប្បាយដល់អ្នកជំងឺគឺគ្រឿងឡោមព័ទ្ធលោកហៅថាបរិខាក្នុងពាក្យជាដើមថាសត្តៈសត្តហេនករៈបរិខារេហេសុបរិខតាំងហោតេនគរដែលរៀបចំល្អហើយដោយនគរបរិខា7យ៉ាងដូច្នេះគ្រឿងប្រដាប់លោកហៅថាបរិខាក្នុងពាក្យជាដើមថារថោសីលបរិខារោឈានខោចកវិរិយោរត់គឺអរិយមគ្គនោះមានសិលជាគ្រឿងពាសមានឈានជាផ្លូវមានវិរិយៈជាកង់ដូច្នេះគ្រឿងគាំទ្រលោកហៅថាបរិខាក្នុងប្រយោគជាដើមថាយេយេចេមេបពជិតេនៈជីវិតបរិខារាសមុទានេសមុទាតពាគ្រឿងបំរុងជីវិតដើម្បីគ្រឿងបំរុងជីវិតទាំងឡាយនេះដែលបព្វជិតក៏បីប្រមូលមកដូច្នេះក្នុងបទថាកិលេសបច្ចយៈភេសជ្ជៈបរិខារាងនេះរមែងគួរទាំងគ្រឿងគាំទ្រទាំងគ្រឿងរក្សាការការពារណាសរុបមកគឺភេសជ្ជៈបរិខាហ្នឹងគឺជាគ្រឿងការពារនៅអន្តរាយផ្សេងផ្សេងបានដល់ភេសជ្ជៈថ្នាំតោះទេណាមានទឹកភេសជ្ជៈផ្លែឈើអីផ្សេងផ្សេងហៅថាណាភេសជ្ជៈជាគ្រឿងការពារនៅអន្តរាយជាគ្រឿងព្យាបាលដល់អ្នកជំងឺមានអាពាធប៉ុន្មានកិលេសភេសជ្ជៈកិលេសបច្ចយៈភេសជ្ជៈនោះជារបងសម្រាប់ការពារជីវិតខ្លះព្រោះមិនឲ្យឱកាសដល់ការកើតឡើងនៃអាពាធដែលញ៉ាំងជីវិតឲ្យដែលញ៉ាំងជីវិតឲ្យវិនាជាគ្រឿងគាំទ្រខ្លះព្រោះជាហេតុឲ្យជីវិតនោះណាព្រោះជាហេតុឲ្យជីវិតនោះប្រព្រឹត្តទៅបានយូរព្រោះដូច្នោះទៅហៅថាបរិខាក៏បីជ្រាបសេចក្តីយ៉ាងនេះថាកិលេសបច្ចយៈភេសជ្ជៈនោះផងបរិខាផងដោយន័យដោយពោលមកនេះព្រោះហេតុដូច្នោះទៅឈ្មោះថាកិលេសបច្ចយៈភេសជ្ជៈបរិខាពាក្យថាកិលេសបច្ចយៈភេសជ្ជៈបរិខានោះបណ្ឌិតក៏បីជ្រាបដោយន័យយ៉ាងនេះតើអត់ណាដែលហៅថាកិលេសភេសជ្ជៈបរិខាហ្នឹងគឺរបស់ដែលណាជួយការពារនៅសេចក្តីវិនាសនៃជីវិតផងជាគ្រឿងព្យាបាលនៅជំងឺការពារនៅជីវិតឲ្យបានរស់បានយូរផងតើណាណារស់បានយូរផងធម្មតាអ្នកជំងឺតែបានថ្នាំបានភេសជ្ជៈនឹងទៅវារៀងធូរស្រាលណាតើណារៀងធូររៀងស្រាលតែបើអត់បានលេបថ្នាំទេវាឆាប់ងាប់តើណាណាចឹងហើយបានហៅថាជាគ្រឿងការពារនៅជីវិតណាបទថាវសលាំងអាក្រក់គឺថោកទាបលាមកនៃមួយទៀតអ្នកដែលឈ្មោះថាវសលៈព្រោះអត្ថាហូរចេញមកអធិប្បាយថារមែងបង្ហូរចេញណាដូចនេះហៅថាវសលាំងវសលាំងហ្នឹងគឺមនុស្សអាក្រក់មនុស្សថោកទាបមនុស្សលាមកណាដែលហៅថាហូរចេញគឺហូរចេញនៅរាណារាគៈបទថាណដ្ឋហិត្វាខាកស្ដោះគឺស្ដោះទឹកមាត់ឲ្យធ្លាក់ចុះណាខាកស្ដោះហ្នឹងមិនមែនស្ដាក់ខាកស្ដោះអីទេគឺខាកស្ដោះណាទឹកមាត់ហ្នឹងឯងនៅគេអ្នកខាកស្ដោះទាយីដោយពាក្យថាកេសាហាងគេអ្នកហាយាមិអញអន់ដោយអ្វីដូច្នេះស្រីនោះសម្ដែងថាយើងនឹងអន់ជាងស្រីដទៃណាដូចម្ដេចពោលដោយអ្វីគឺពោលដោយភោគៈក្តីដោយគ្រឿងតែងខ្លួនក្តីដោយរូបរាងក្តីស្រីឈ្មោះថាស្រីឈ្មោះណាណនឹងជាស្រីល្អក្រៃលែងជាងយើងទៅ ណាមេម៉ាយហ្នឹងមេម៉ាយហ្នឹងអន់ដែរណាអន់ចិត្តដែរអេអញអន់អីគេអញខ្វះខាតអីគេស្រីណាល្អជាងអញបើអញល្អប៉ុណ្ណេះដែរតើដែរអឺភោគៈសម្បត្តិក៏មានគ្រឿងតែងខ្លួនលាបម្សៅលាបអីក៏មានរូបរាងកាយក៏ស្អាតស្រីណាណោះជាស្រីដែលក្រៃលែងជាងយើងតើដែរណាវាចឹងណាមិនបានទាយធ្វើចឹងបើថាសន្តកេក្នុងសំណាក់បានដល់ឈរក្នុងទីចិត្តចិត្តគឺក្នុងទីមិនឆ្ងាយដោយជំវែងសំបីដោយបត់ភាជាអ្នកលោកក៏សំដែងសេចក្តីយ៉ាងនេះដូចគ្នាណាដែលហៅថាពោលឲ្យគេបំរើកាមដល់ខ្លួនដែលពោលពោលនឹងពោលកន្លែងណាគឺពោលក្នុងសំណាក់របស់មេតុក្រាមតើណាណាពោលក្នុងសំណាក់របស់មេតុក្រាមហ្នឹងបានន័យថាយើងហើយនឹងមេតុក្រាមនៅចិត្តគ្នាលំមកស្ដាប់ណានិយាយទៅស្ដាប់គ្នាបានមិនមែនតើតែនៅក្នុងផ្ទះនៅក្នុងបន្ទប់នៅក្នុងកន្លែងណាទេក្នុងសំណាក់ហ្នឹងគឺនៅទីចិត្តចិត្តគ្នាណាលំមកអាចស្ដាប់សេចក្តីជាមួយគ្នាបានហៅថាពោលជាមួយនឹងមេតុក្រាមក្នុងសំណាក់របស់មេតុក្រាមបើថាអត្តកាមបរិចារិយាយៈការបំរើខ្លួនដោយកាមសេចក្តីថាការបំរើដោយកាមពោលគឺមេធនធម៌ឈ្មោះថាកាមបរិចារិយាការបំរើដោយកាមដើម្បីប្រយោជន៍ដល់ខ្លួនឈ្មោះថាអត្តកាមបរិចារិយាណាបំរើកាមដល់ខ្លួនតោះណាណាម្យ៉ាងទៀតការបំរើដែលខ្លួនប្រាថ្នាគឺប្រាថ្នាព្រោះដូច្នោះទៅឈ្មោះថាអត្តអត្តកាមអត្តកាមហ្នឹងកាមៈប្រាថ្នាអត្តគឺខ្លួនណាប្រាថ្នាដើម្បីដើម្បីខ្លួនប្រាថ្នាហ្នឹងប្រាថ្នាអីគេគឺប្រាថ្នាក្នុងមេធនអធិប្បាយថាភិក្ខុដែលភិក្ខុប្រាថ្នាហើយដោយអំណាចនៃសេចក្តីតម្រេចក្នុងមេធនការបំរើនោះផងដែលខ្លួនឲ្យប្រាថ្នាផងព្រោះដូច្នោះទៅឈ្មោះថាអត្តកាមបរិចារិយាបរិចរិយានៃការបំរើដោយកាមដើម្បីប្រយោជន៍ដល់ខ្លួនឬនៃការបំរើដែលខ្លួនប្រាថ្នាដូច្នោះការបំរើដែលខ្លួនប្រាថ្នាគឺលោកប្រាថ្នាឲ្យគេទៅពោលប្រាថ្នាក្នុងមេធនតើណាណាដែលហៅថាប្រាថ្នាណាអធិប្បាយសិក្ខាបទវិភាំងចតថៈសិក្ខាចតថៈសង្ឃេតិពិសេសពីបទថាវណ្ណភាសយៈពោសរសើរមានសេចក្តីថាក៏បីប្រកាសគុណគឺអានិសង្ឃសរសើរនឹងសរសើរអីគេដែលហៅថាពោសរសើរហ្នឹងគឺពោសរសើរអីគេគឺពោសរសើរអំពីមេធនតើណាណាអ្នកណាដែលបំរើកាមបំរើមេធនធម៌ដល់អ្នកមានសិលអ្នកអីមានបុណ្យច្រើនជាការបំរើដល់ប្រសើរជាការបំរើដល់ក្រៃលែងជាងការបំរើអ្វីៗទាំងអស់អញ្ចឹងណាពោសរសើរអញ្ចឹងឯងពីអានិសង្សរបស់មេធនធម៌ណាចេះតែបរិយាយឲ្យតែរួចខ្លួនដើម្បីបានអញ្ចឹងទៅបណ្ដាអដ្ឋវិកັບណាអត្តវិកັບទាំងពីរនោះអដ្ឋវិកັບនេះថាការបម្រើកម្មដើម្បីប្រយោជន៍ខ្លួនបានសេចក្តីថាគឺចំណងដើម្បីខ្លួនមួយហេតុដើម្បីខ្លួនមួយការបម្រើដើម្បីខ្លួនមួយផ្សេងជាអ្នកដែលសេះក្នុងអត្តវិកັບនេះថាការបម្រើនោះផងដែលខ្លួនប្រាថ្នាផងឈ្មោះថាអត្តកម្មបរិចរិយាសេចក្តីថាគឺសេចក្តីប្រាថ្នាដើម្បីខ្លួនមួយការបម្រើដើម្បីខ្លួនមួយភ្ជញ្ជនៈដល់សេះព្រោះហេតុនោះដើម្បីមិនធ្វើសេចក្តីអើពើក្នុងភ្ជញ្ជនៈសំដែងតែសេចក្តីប៉ុណ្ណោះទៅព្រះមានព្រះភិក្ខត្រាស់បទភាជនៈថាចំណងដើម្បីខ្លួនហេតុដើម្បីខ្លួនសេចក្តីប្រាថ្នាដើម្បីខ្លួនការបម្រើដើម្បីខ្លួនពិតមែនកាលត្រាស់ពាក្យថាចំណងដើម្បីខ្លួនហេតុដើម្បីខ្លួនការបម្រើដើម្បីខ្លួនបណ្ឌិតទាំងឡាយក៏បីជ្រាបថាការបម្រើដោយកាមដើម្បីប្រយោជន៍ដល់ខ្លួនណាចំណងដើម្បីខ្លួនហ្នឹងគឺចំណងអីគេចំណងដោយរាគៈហេតុដើម្បីខ្លួនហ្នឹងហេតុអីគឺ ប្រាថ្នាក្នុងមេធនបំរើហ្នឹងគឺបំរើឲ្យគេបំរើដើម្បីខ្លួនហ្នឹងឲ្យបំរើឲ្យគេបំរើដោយមេធនដូចគ្នាលោកពោលហើយដោយពាក្យមានប្រមាណប៉ុណ្ណាសំបីការលោកពោលពាក្យថាសេចក្តីប្រាថ្នាដើម្បីខ្លួនការបំរើដើម្បីខ្លួនបណ្ឌិតទាំងឡាយក៏នឹងជ្រាបថាការបំរើដែលខ្លួនប្រាថ្នាដោយអត្ថាខ្លួនដែលខ្លួនត្រូវការចង់បានខ្លួនចង់បានអីណាចង់បានមេធនលោកពោលដោយពាក្យមានប្រមាណប៉ុណ្ណេះឯងឥឡូវនេះព្រះមានព្រះភិក្ខនឹងទ្រង់សម្ដែងអាការៈក្នុងការសរសើរគុណនៃការបំរើខ្លួនដោយកាមនោះទៅត្រាស់ពាក្យថាអេតតកាំជាដើមពាក្យនោះមានសេចក្តីច្បាស់លាស់តែម្ដងដោយឧទ្ទេសនិងដោយនិទេសចំណែកបទសម្ព័ន្ធនិងវិនិច្ឆ័យអាបត្តិក្នុងសិក្ខាបទនេះក៏បីជ្រាបដូចនេះណាចូលដល់សេចក្តីវិនិច្ឆ័យអាបត្តិភាទៅអីមើលភៅអត់មែនឈ្ងោកបាត់ភ្នែកអត់ណាមានបាត់ភ្នែកអត់មើលសភៅបាត់ភ្នែកហ៎អត់ទេណាពាក្យថាអេតតកាំងបេចរិបរិចរិយៈស្រីណាក៏បីបំរើនៅភិក្ខុមានសិលមានធម៌ជាកុសលជាអ្នកប្រព្រឹត្តធម៌ដ៏ជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរប្រហែលដូចជាអាត្មាដោយធម៌នេះមនាលប្អូនស្រីការបំរើនេះរបស់ស្រីនោះជាការប្រសើរជាងការបំរើទាំងអស់តោះណាណាមនាលប្អូនស្រីអ្នកណាបំរើមេធរធម៌ដល់ភិក្ខុអ្នកប្រព្រឹត្តធម៌ព្រហ្មចរិយធម៌ជាធម៌កុសលដូចជាអាត្មានេះរកណាបានតោះណាណារកណាបានបើសិនញោមបានបំរើអាត្មាដោយមេធនណាឈ្មោះថាជាការបម្រើដល់ក្រៃលែងជាការបម្រើដល់ប្រសើរអស្ចារ្យណាស់តោះណាណាបរិយាយចឹងណាផ្សេងចឹងទៅសេចក្តីថាស្រីណាបម្រើអ្នកប្រព្រឹត្តព្រហ្មចរិយៈមានសិលមានកល្យាណធម៌ដូចជាអាត្មាដោយធម៌នោះដែលឈ្មោះថាការបម្រើនេះរបស់ស្រីនោះដែលបម្រើអ្នកប្រព្រឹត្តព្រហ្មចរិយៈមានសិលមានកល្យាណធម៌ដូចអាត្មាយ៉ាងនោះការបម្រើនេះប្រសើរជាងការបម្រើទាំងឡាយតើទេការបម្រើហ្នឹងប្រសើរជាងការបម្រើផ្សេងត្រឹមដាំបាយដាំអីដាំបាយវត្តជួយធ្វើម្ហូបធ្វើអីឬក៏ថាអីគេបម្រើទៀតបោកស្បង់ជីវរហោហែមកកណោណាមិនបាននឹងការបម្រើមេធនធំទេតើទេអឺចេះរកដល់ឃើញអញ្ចឹងណាណាពីបទថាមេធនមេធនុបសញ្ញហេតេអ្នកសង្ឃាទិសេសោប្រកបដោយមេធនត្រូវអាបត្តិសង្ឃាទិសេមានសេចក្តីថាភិក្ខុណាកាលពោលគុណនៃការបម្រើខ្លួនដោយកាមយ៉ាងនោះក៏បីពោលដោយពាក្យតាក់តិននិងមេធនចំតើណាណានិយាយចំពោះមេធនចំគឺសំដៅចំពោះមេធនចំត្រូវអាបត្តិសង្ឃាទិសេភិក្ខុនោះតើណាណាបំរើមេធនធម៌ដល់អាត្មានៅលេខ115ឥឡូវនេះលោកពីនៃអាបត្តិសង្ឃាទិសេដល់ភិក្ខុដែលពោលដោយពាក្យតាក់តិននិងមេធនប៉ុណ្ណោះព្រោះហេតុនោះទៅមិនត្រូវអាបត្តិសង្ឃាទិសេដោយភិក្ខុដែលពោលគុណនៃការបំរើដោយពាក្យមានជាដើមយ៉ាងនេះថាអាត្មាក៏ជាក្សត្រនាងក៏ជាក្សត្រនាងក្សត្រសំគួរដល់ក្សត្រព្រោះមានជាតិស្មើគ្នាតើណានៅសិក្ខាបទនេះពោលដឹកនាំគេបំរើកាមតតែពោលដោយពាក្យថាប្រកបដោយមេធនធម៌ចំតើណាណាបំរើមេធនធម៌ដល់អាត្មាចូលឲ្យមេធនធម៌ដល់អាត្មាអីផ្សេងចឹងទៅតែក្នុងទីនេះភិក្ខុហ្នឹងលោកពោលថាម៉េចអាត្មាក៏ជាក្សត្រញោមក៏ជាក្សត្រវាមិនត្រូវគ្នាអញ្ចឹងណាណាក្សត្រនិងសត្វក្សត្រនិងក្សត្រដូចគ្នាដល់ពេលបានន័យថាដូចប្តីប្រពន្ធណាតាក់តងគ្នាចង់បានប្រពន្ធប្តីអញ្ចឹងណាអ្នកមាននិងអ្នកមានដូចគ្នាទៅក្រដល់ក្រដូចគ្នាទៅក្សត្រនិងក្សត្រដូចគ្នាព្រាហ្មណ៍ដូចគ្នាទៅអញ្ចឹងណាតែថាតែជាសង្ឃាសេសដល់ភិក្ខុដែលពោលបរិយាយសំបីច្រើនមានពាក្យថា អាត្មាក៏ជាក្សត្រនាងក៏ជាក្សត្រជាដើមហើយពោលដោយពាក្យអាស្រ័យនឹងមេធនចំចំយ៉ាងនេះថានាងសំគួរដល់មេធនធម៌ដល់អាត្មាអាត្មាក៏ជាក្សត្រញោមក៏ជាក្សត្រសំគួរនឹងបានមេធនធម៌ពីគ្នានឹងគ្នាទៅវិញទៅមកនាងជាក្សត្រអាត្មាក៏ជាក្សត្រអមិនឲ្យមេធនធម៌ដល់អាត្មាអីចឹងហោហែទៅឲ្យតែតាក់ទងជាមួយនឹងមេធនធម៌ឈ្មោះថាដឹកនាំដើម្បីមេធនដូចគ្នាឈ្មោះថាត្របាសង្ឃាពិសេសគ្នាលេខ116ពាក្យថាអដ្ឋិចហោតិស្រីពិតជាដើមមានន័យដោយពោលហើយក្នុងការមុននោះឯងឧទាយីភិក្ខុជាអតិកម្មិកាអតិកម្មិកាអីគេស្គាល់អតិកម្មិកាអត់អូចាប់បាត់ហើយចាប់បាត់ឈប់បើឈប់ទាំងអស់ហ្នឹងមកឈប់ទៅឈប់ឈប់ឈប់តើឈប់មិនអស់ចិត្តអត់មានទេមកឈប់មកបើចាំតនឆ្លើយឆ្លើយខនិយាយប៉ុណ្ណេះឯងមីមើមីមើហើយហើយរៀនមកមកមកកណោហោហែអត់ស្គាល់ទីកម្មិកាវាគ្មានផ្លេចទេវាអត់មានហេតុអីដែលត្រូវផ្លេចអត់មានតើតើនឹងបល័យអីទេស្គាល់ឮស្គាល់តាគាត់ឮពាក្យថាអតិកម្មវិកៈដឹងបានស្អីគេក៏វិខុដើមបញ្ញត្តិហ្នឹងឯងអត់យកឈរមកឈរមិនយកសិក្ខាបទមកលំមកកណោតាំងពីណាតាំងពីសិក្ខាយវត្តតាំងពីខុទ្ទកមហាវៈតាំងពីអីណាមកកណោហោហែប្រាជឹកសង្ឃេសេះមកមកកណោរាប់រយសិក្ខាបទហើយមកអធិកម្មវិកៈមកធ្វើមីមើមីមើយ៉ាងផ្លេចសិតតែផ្លេចទៀតណាអធិកម្មិកៈបុគ្គលក្នុងសិក្ខាបទនេះមិនត្រូវអាបត្តិដល់លោកដែលជាអធិកម្មិកៈដូច្នេះឯងបើភេវជនីវណ្ណនាចប់បកណកៈទាំងពួងមានសមុទ្ឋានជាដើមដល់ទធលវាចាសិក្ខាបាទសំបីវិន័យតវត្ថុទាំងឡាយក៏មានន័យច្បាស់លាស់អស់ហើយនោះឯងដោយប្រការដូច្នេះបរិណីសង្ឃេទសេសិក្ខាបទទី4ចប់ណាមានអីយូរមានអីបាក់ណាសំខាន់គឺសិក្ខាបទគ្នាលេខ116តទៅណាស្រីពិតភិក្ខុសម្គាល់ថាស្រីក៏ពោលឲ្យស្រីនោះឯងបំរើកាមដល់ខ្លួនត្រូវបាត់អីស្រីភិក្ខុសង្ស័យថាស្រីប្រុសខ្ទើយដេឆានឲ្យគេបំរើដល់ខ្លួនត្រូវបាត់អីណាថលចាយស្រីពិតភិក្ខុសម្គាល់ថាប្រុសជាខ្ទើយជាដេឆានត្រូវបាត់ថលចាយខ្ទើយភិក្ខុសម្គាល់ថាខ្ទើយឲ្យគេបំរើកាមត្រូវបាត់ថលចាយខ្ទើយភិក្ខុសង្ខ្ទើយភិក្ខុសង្ស័យពោលឲ្យគេបំរើកាមត្រូវបាត់ខ្ទើយភិក្ខុសម្គាល់ថាប្រុសដេឆានជាស្រីត្រូវបាត់អីពេខ្ទើយភិក្ខុសម្គាល់ថាស្រីឲ្យគេបំរើកាមដល់ខ្លួនត្រូវបាត់ត្រូវបាត់ថលចៃហេខ្ទើយភិក្ខុសម្គាល់ថាជាស្រីឲ្យពោលឲ្យគេបំរើកាមដល់ខ្លួនត្រូវបាត់ទុកតភាត្រូវបាត់វ៉ាត្រូវបាត់អងវ៉ានមក នេះគេថាមនុស្សប្អួយមែនស្អីគេវាគ្មានទៅណាស់ណាអីទេតាឈប់តាឈឺចេះចេះកាលណាឈឺកាលណាមិនដែរកាលណាមិនដែរឈប់ទេណាឈឺកាលណាដែរឈប់រៀនទេអត់មានមកប្អួយអីឈឺចេះឈឺចោះសុំសម្រាកសុំអីអត់មានទេអត់ដែលមានសោះត្រឹម1ម៉ោងអង្គុយស្ដាប់មកបានតើនេះប៉ុណ្ណាធ្លាប់ដែរធ្លាប់ស្អីគេចុកពោះដល់អាលក្ខណៈឆ្អល់យកណោះអាឆ្អល់ត្រង់មកបានណាអឺម្ដងកាលនោះហើយគ្រូអត់នៅទៀតគ្រូតាណាដូចតាមឥណ្ឌាអញ្ចឹងកាលនោះនៅរៀនវិន័យហើយខំចូលរៀនហ្នឹងងើបតាំងពីម៉ោង12ជាង12:71ណាចូលរៀនម៉ោង1យើងងើបម៉ោង12ជាងអេចង់រៀនម៉ោង1យប់ម៉ោង1ម៉ោង1ម៉ាក៏ល្ងាចដែរមករៀនយប់ហ្នឹងតែម៉ោង1ម៉ោង1ថ្ងៃហើយម៉ោង1មានប៉ុន្មានដងមួយថ្ងៃមានប៉ុន្មានដងមាន2ដងមានយប់ហើយថ្ងៃហ្នឹងឯងខំងើបតាំងពីម៉ោង12ជាងមួយទឹកមួយអីហើយហ្នឹងរៀបចំហើយហ្នឹងក្រុងជីវរក្រុងអីដាក់ទៅភៅដាក់អីហើយចុកពោះចុកមិនឈឺទៅបងហើយវាឆ្អល់ដូចបាយវាមិនទាន់រលាយអស់ហ្មងឈឺបកាច់បកាច់អាចឆ្អល់ពោះបកាច់បកាច់មិនឈឺមិនឈឺរហូតវាឈឺឈឺតិចបាត់ឈឺតិចបាត់ម្ដងធ្វើឲ្យឈឺក្បាលឈឺក្បាលបូកជាមួយនឹងខ្ជិលបូកជាមួយនឹងខ្ជិលក៏ដេកអត់ខ្វល់ឯរៀនគ្រាន់ចាញ់ឈឺនោមមិនដឹងចង់ហ៊ានចេញហ្មងត្រង់តែឈប់ទៀតងាប់អញស្អែកឡើងមករៀនខ្មាស់គេបណ្ដោយគេមើលមុខមករៀនស្អែកឡើងមករៀនអត់សូវហ៊ានមើលមុខគេចង់តិចគេថាមិនសូវមិនកើតអីអត់មករៀនអញ្ចឹងតាអ្នកប្រាថ្នាក្នុងការសិក្សាគេមិនប្អួយរឿងឈឺទេណានេះត្រឹមមកប៉ុណ្ណេះខ្ទើយវិភាត្រូវបាត់អីខ្ទើយសម្គាល់ថាស្រីកត់ណាអង្គុយអូនណាថាខ្ទើយសម្គាល់ត្រូវបាត់ថលចៃអូនណាពេលឈរចឹងណាខ្ទើយអឺប្រុសភិក្ខុសម្គាល់ថាជាស្រីត្រូវបាត់អីពេប្រុសតែសម្គាល់ថាស្រីណាមើលទៅថាស្រីក៏ឲ្យគេបម្រើកាមដល់ខ្លួនហេចែអីចេះចោះយ៉ាងទៅត្រូវបាត់អីទៅកត់មើលណាមុនអង្គុយឆេនខ្ទើយមួយស្រីមួយខ្ទើយមួយស្រីមួយភិក្ខុសម្គាល់ថាភិក្ខុសម្គាល់ថាជាខ្ទើយត្រូវអាបត្តិអ្វីថលចៃ2ថលចៃទី1អេអត់បាននិយាយប្រុសផងហ៎ស្រីសម្គាល់ថាខ្ទើយមួយទៀតខ្ទើយសម្គាល់ក្នុងខ្ទើយមែនត្រូវបាត់ថយចៃដែរសរុបមក2ណាអង្គុយ ហងម្ដងហងដាក់សួយគេសួងហងអីហ៎មើលមើលជួយសួងហងមើលសួយគេសួរថាម៉េចណាស្រីមួយខ្ទើយមួយប្រុសមួយតិរិឆានញីមួយភិក្ខុសម្គាល់ថាជាភិក្ខុសម្គាល់ថាជាភិក្ខុសម្គាល់ថាជាអីភិក្ខុសម្គាល់ថាជាភិក្ខុសម្គាល់ថាជាភិក្ខុសម្គាល់ថាជាអីគេនេះណាភិក្ខុសម្គាល់ថាជាសម្គាល់ថាជាជាអីសម្គាល់ថាជាអីមើលឲ្យតំណងតិចមើលណាជាខ្មោចណាជាអ្នកតាជាខ្មោចណាសម្គាល់ស្មាខ្មោចណាស្មាខ្មោចកណាតើបាត់អីត្រូវបាត់អីខ្លះអ្វីខ្លះថលចៃមួយទៅកត់ថលចៃមួយទៅកត់3ថលចៃព្រោះអីស្រីសម្គាល់ថាថាខ្មោចទៅកត់ត្រូវបាត់ទៅកត់3មួយទៀតស្រីខ្ទើយប្រុសតិរិឆានភិក្ខុសម្គាល់ថាជាទេវតាជាទេវតាណាថលចៃមួយទៅកត់3ថលចៃមួយទៅកត់3មើលត្រូវបាត់អីខ្លះណាត្រូវបាត់អីខ្លះថលចៃមួយទៅកត់3ថលចៃមួយទៅកត់3ទេវតាជាវត្ថុនៃបាត់អីថលចៃជាវត្ថុនៃបាត់អីអើថលចៃទេវតាជាវត្ថុនៃបាត់អីណាជាវត្ថុនៃថលចៃវត្ថុនៃថលចៃសម្គាល់ក្នុងវត្ថុនៃថលចៃត្រូវបាត់អីថលចៃយ៉ាស្រីសម្គាល់ថាជាទេវតាត្រូវបាត់អីថលចៃស្រងថលចៃមានប៉ុន្មានមានមួយច្បាស់មួយមែនណាឆោងអីចឹងឆោងថលចៃមានប៉ុន្មានយៈស្រីប្រែស្រីទេវតាស្រីដូចតែគ្នាណាវត្ថុនៃថលចៃដូចគ្នាវត្ថុនៃទៅកត់មិនប្រែស្រីបាត់អីគេយៈស្រីទៅបាត់អីទេវតាញីទេវតាស្រីទៅកត់ដែរហ៎ទៅកត់ដែរខ្ញុំវាចូលជាមួយនឹងយៈ ប្រែតហ្នឹងឯងពួកប្រែតពួកអីពួកទេវតាហើយពួកប្រែតទេពួកយៈអីពួកយៈមិនពួកទេវតាហ្នឹងមើលអើពួកយៈមិនពួកទេវតាក៏វាមានឋានៈទាបប៉ុណ្ណឹងឯងដូចរុក្ខទេវតាដូចគេហទេវតាអីចឹងទៅតែគាត់ថលចៃទី1ព្រោះសម្គាល់ក្នុងមនុស្សស្រីថាជាយៈណាជាយៈជាទេវតាជាប្រែតថលចៃទី2សម្គាល់ក្នុងក្នុងអីក្នុងប្រែតទេវតាយៈថាជាប្រែតជាយៈទេវតាសមមានខ្ទើយនឹងមនុស្សប្រុសសម្គាល់យ៉ាងណាក៏នៅតែជាមិនខ្ទើយទេអីគេប្រុសហើយនឹងសត្វដេឆានណានឹងទេឆាញ់ក្នុងវត្ថុនៃតកតទៀតប្រែតអមនុស្សស្រីមនុស្សស្រីមួយមនុស្សប្រុសមួយមនុស្សខ្ទើយមួយមនុស្សខ្ទើយមួយអឺយៈស្រីមួយត្រីឆានមួយណាត្រីឆានមួយវិខសម្គាល់ថាជាវិខសម្គាល់ថាជាវិខសម្គាល់ថាជាមនុស្សស្រីត្រាប់បាត់អីវាទាំងអស់ទាំងអស់សរុបមកទាំងអស់ស្រីស្រីប្រុសខ្ទើយត្រីឆានិងយៈស្រីសម្គាល់ថាជាស្រីត្រាប់បាត់អីណាតើបាត់អីបាត់សង្ឃាពិសេសមួយធ្វើចែក4អត់ច្រឡំសង្ឃាពិសេសមួយទៅកត់4សង្ឃាពិសេសមួយទៅកត់4ត្រូវបាត់អីខ្លះត្រូវបានសង្ឃាពិសេសមួយទៅកត់4មើលទៅកត់4សង្ឃាពិសេសមួយសង្ឃាពិសេសព្រោះស្រីសម្គាល់ថាស្រីទៅកត់ណាសង្កេតសេះមួយទៅកត់4ណាប្រុសស្រីខ្ទើយយៈស្រីដែលឆានភិក្ខុសង្ស័យថាជាភិក្ខុសង្ស័យថាជាជាយៈស្រីត្រូវបាត់អីជាយៈស្រីណាថលជាយៈស្រីថលចៃមួយថលចៃមួយទៅកត់3អត់ច្រឡំថលចៃថលចៃ2ទៅកត់3គ្រូថលចៃ2ទៅកត់3មើលត្រូវបាត់អីមើលណាប្រុសអស់ស្រីប្រុសទៅឆាន ទេឆានជាជារត់ស្គាល់ថាជាស្រី ស្ដាប់សំណួរបានកណាសួរថាម៉េចមិញហ៎ណាសួរថាម៉េចស្រីប្រុសទៅទេឆានជាស្រីរត់ស្គាល់ថាជាស្រីអើអត់ទៅស្ដាប់អត់បានអត់បានមែន ថាស្ដាប់អត់បានអត់បានមែនភេណាសើតែម៉េចត្រូវបាត់អីគេស្ដាប់អត់បានមែនអីគេទៅឆេនណាសើតែម៉េចច្រើនពេលណាចាំបានសូមមកគេតែ ស្រីទៅឆាប្រុសទៅឆាទៅប្រុសស្រី ណាសង្ស័យមិនមែនសម្គាល់ទេត្រូវបាត់អីសង្ស័យគាត់ថលចៃមួយទៅគាត់4មើលថលចៃមួយទៅគាត់មកថលចៃមួយទៅគាត់4ត្រូវចាំនេះមិនណាចៃមកស្រីថលចៃសង្ស័យក៏មិនហ្នឹង ក៏សង្ស័យសង្ស័យហ្នឹងហើយសង្ស័យសង្ស័យអីសង្ស័យទៅសង្ស័យថាប្រុសក៏ដោយសង្ស័យថាស្រីសង្ស័យថាខ្ទើយសង្ស័យថាទេវតាអមនុស្សប្រែតត្រីឆានសង្ស័យអញ្ចឹងណាស្អីគេសង្ស័យអញ្ចឹងធ្វើចៃមួយធ្វើចៃប្រុសអីហ៎ថលចៃ2ទៅគាត់3ថលចៃប្រុសអីខ្លះអេអត់មានសង្ស័យថាអីទេខសង្ស័យប៉ុណ្ណឹងឯងសង្ស័យសង្ស័យអីក៏សង្ស័យទៅសង្ស័យថាជាស្អីក៏ស្អីទៅសង្ស័យថាជាប្រុសក៏ដោយសង្ស័យថាជាស្រីជាខ្ទើយជាប្រែតជាអីចឹងណាទេស្អីគេនោះចឹងសង្ស័យមើលមើលទៅស្អីគេត្រូវបាត់អីខ្លះសង្ឃេសេះថលចៃទៅកត់សង្ឃេសេះប៉ុន្មានសង្ឃេសេះមួយព្រោះព្រោះអូក៏សង្ស័យនឹងឯងអត់មានថាសង្ស័យជាស្អីទេគឺសង្ស័យអើបើចាំបើចាំសង្ស័យគេខសង្ស័យក៏សង្ស័យហ្នឹងមកពីសង្ស័យហ្នឹងហើយបានវាសង្ស័យហ្នឹងហើយមកពីមិនដឹងថាស្អីគេហ្នឹងហើយបានសង្ស័យហ្នឹងហើយជាទេវតាហើយក៏ជាប្រុសហ្នឹងក៏ជាស្រីហ្នឹងវាសង្ស័យអញ្ចឹងណាអឺចាំបាត់ហើយនិយាយច្រើនពេកមើលឡើងវល់ហើយហងថលចៃមួយទៅគាត់ថលចៃមួយទៅគាត់4ថលចៃព្រោះសង្ស័យក្នុងមនុស្សស្រីឆេនយល់អត់យល់អត់ត្រូវបាត់អីខ្លះត្រូវចៃមួយទៅគាត់4ត្រូវចៃប្រុសអី ថយចៃព្រោះសង្ស័យស្រីណាសង្ស្រីសង្ស័យត្រូវបាត់អី កត់អត់ថយចៃ ណាថយចៃប្រុសសង្ស័យត្រូវបាត់អីទុកតស្រីយៈស្រីសង្ស័យត្រូវបាត់អីទុកតខ្ទើយសង្ស័យត្រូវបាត់អីតរិឆានសង្ស័យត្រូវបាត់អីតើអត់ណាមិនឆ្លើយប៉ុណ្ណឹងឆ្លើយមិនចេញហ៎ឥឡូវសម្គាល់ម្ដងឥឡូវសម្គាល់ម្ដងណាស្រីសម្គាល់ថាស្រីហ៎ប្រុសសម្គាល់ថាសម្គាល់ថាសម្គាល់ថាស្រីយៈស្រីយៈស្រីសម្គាល់ថាយៈស្រីសម្គាល់ថាស្រីសម្គាល់ថាមនុស្សស្រីកត់ខ្ទើយសម្គាល់ថាស្រីតេឆានណាចប់ប៉ណ្ណាចប់បកណកៈសមដ្ឋានហ្នឹងបទភិជនីសេចក្តីពណ៌នាផ្សេងផ្សេងចប់ណាចប់ណាមុនអង្គុយបែភិក្ខុអាពាធឈឺធ្ងន់ណាឈឺធ្ងន់ដឹកនាំអ្នកគ្រូពេទ្យឲ្យបម្រើកាមដល់ខ្លួនត្រូវបាត់អីភិក្ខុអាពាធត្រូវបាត់អីឈឺធ្ងន់ភិក្ខុអាពាធណាភិក្ខុអាពាធបបួលមេតុក្រាមណាអ្នកគ្រូពេទ្យឬក៏ថាមេតុក្រាមណាមួយឲ្យបម្រើកាមដល់ខ្លួនត្រូវបាត់អីហ៎ស្អីគេឆភាត្រូវបាត់សង្ខេសេះយូហ៊ីងព្រោះព្រោះអីហេតុអីអន្តរថយចៃស្រីទៅធ្វើម៉េចកណាសួរថាម៉េចកណាសួរថាម៉េចស្អីគេនិយាយស្រួលមើលឈប់ម្ដងទៀតសួរថាម៉េចលោកគ្រូស្រីហ៎អូគេហៅអ្នកលោកគ្រូស្រីយ៉ាងឯងស្រីគេហៅលោកគ្រូអឺហើយម៉េចភិក្ខុអាពាធណាពោលឲ្យមេតុក្រាមបំរើកាមដល់ខ្លួនត្រូវបាត់អីលោកអាពាធហ៎សង្ខេសេះហើយមិនបានម្ដងសង្ខេសេះម្ដងថយចៃស្ដាប់អាចុងវាអត់បានហេតុអីបានថាសង្ខេសេះហេតុអីបានថាសង្ខេសេះប៉ុន្តែលោកអាពាធហ្នឹងហ៎អាពាធក៏ដោយហ៎អាពាធក៏ដោយទៅត្រូវបាត់ដែរណាគួយយ៉ាងណាឆ្លាតមែនតើណាអត់តាំងពេអត់តន់ឆ្លាតមើល ភិក្ខុកំពុងតែណាភិក្ខុមានអន្តរាយណាភិក្ខុកំពុងមានអន្តរាយឲ្យគេបម្រើដោយកាមដល់ខ្លួនឲ្យគេបម្រើកាមដល់ខ្លួនត្រូវបាត់អីសង្ឃាសេះដែរមានអន្តរាយមកយើមានអន្តរាយមកយើហ៎ណាអន្តរាយមិនក៏អន្តរាយដែរឲ្យតែអន្តរាយដល់ណាណែណែអំបែយល់អត់កណានិយាយរឿងពោលឲ្យគេបម្រើដោយកម្មអត់មានតាក់ទងអីជាមួយនឹងគេធ្វើមិនធ្វើទេយល់ទេអត់មានរឿងគេធ្វើក៏ដោយគេមិនធ្វើក៏ដោយឲ្យតែយើងបាននិយាយឲ្យតែយើងនិយាយជាមួយគេឲ្យគេបម្រើកម្មដល់ខ្លួនគ្រាន់តែនិយាយប៉ុណ្ណឹងស្មើត្រូវបាត់បាត់ហើយឲ្យតែគេស្ដាប់ទៅយល់ហើយចេញមកគេធ្វើអត់ណាអត់យល់ប្រោយបែអភាស្រីភិក្ខុសម្គាល់ថាស្រីណាស្រីសម្គាល់ថាស្រីភិក្ខុពោលណាភិក្ខុឲ្យគេបម្រើកាមដល់ខ្លួនបើស្រីនោះមិនដឹងច្បាស់ត្រូវបាត់អីត្រូវបាត់អីត្រូវបាត់ថលច័យស្រីភិក្ខុសម្គាល់ថាជាមនុស្សប្រុសបើគេមិនដឹងច្បាស់ត្រូវបាត់អីអឺ again again ស្រីស្រីភិក្ខុសម្គាល់ថាជាប្រុសភិក្ខុសម្គាល់ថាជាប្រុសក៏ពោលឲ្យគេបម្រើកម្មដល់ខ្លួនបើគេមិនដឹងមិនដឹងច្បាស់មិនយល់ន័យត្រូវបាត់អីថលច័យយូហិញត្រូវបាត់អីហាត្រូវបាត់អ្វីត្រូវបាត់ថលច័យថលច័យមើលថលច័យឆេនតកតតកតព្រោះតកតព្រោះតកតព្រោះអីហេតុអីថាតកតភិក្ខុសម្គាល់ស្រីថាជាប្រុសហើយមកទៀតហើយស្រីនោះអត់យល់ន័យក៏ត្រូវបាត់តកតទៅហងតកតព្រោះព្រោះឆេនណាបើស្រីភិក្ខុសម្គាល់ថាប្រុសត្រូវបាត់អី ណាបើសម្គាល់ថាជាប្រុសត្រូវបានថលចៃតែបើសម្គាល់ហើយត្រូវថលចៃតតែយល់ន័យតអត់ណាត្រូវសម្គាល់ថាជាប្រុសគេយល់យល់យល់ត្រូវបាត់អីណាយល់ថលចៃណាអត់យល់ទៅកត់ចម្លើយនៅឡើងកដាលមុខណាស្រាលហើយធ្លាក់ដល់ស្រាលទៀតណាណាស្រាលហើយដល់ស្រាលទៀតអីទៀតភាខ្ទើយខ្ទើយភិក្ខុភិក្ខុសង្ស័យសង្ស័យហើយគេអត់យល់អត់យល់ត្រូវបាត់អីហាទៅកត់យ៉ាបើគេយល់ខ្ទើយសង្ស័យបើគេអត់យល់ត្រូវបាត់អីខ្ទើយភិក្ខុសង្ស័យក្នុងខ្ទើយសង្ស័យក្នុងខ្ទើយបើខ្ទើយនឹងអត់យល់ន័យត្រូវបាត់អីទៅកត់ខ្ទើយភិក្ខុសង្ស័យតែខ្ទើយនឹងគេយល់ន័យថាភិក្ខុនឹងនិយាយអីគេត្រូវបាត់អីហាទៅកត់ដែរទៅកត់ម៉ានទៅកត់ម៉ានកត់មួយណាមិនអីទេដែរដែរហ្នឹងឯងដល់សិក្ខាបទមុនដែរណាចប់យើងសិក្ខាបទទី4ណាតទៅគឺសិក្ខាបទទី5ទាក់ទងជាមួយនឹងសញ្ចរិតសិក្ខាបទគឺសិក្ខាបទដែលភិក្ខុបបួលដឹកនាំបុរសនិងស្ត្រីឲ្យណាឲ្យបានគ្នាជាប្តីប្រពន្ធណាបបួលបុរសអានេះគេហៅថាអីគេហៅថាកូនដើកតើនេះអានេះគេហៅថាកូនដើកភិក្ខុបបួលប្រុសឲ្យបានជាមួយនឹងស្រីបបួលស្រីឲ្យមកបានខាងប្រុសបបួលដឹកនាំគ្នាទៅវិញទៅមកឲ្យបានជាប្តីប្រពន្ធជាគូគ្នាអញ្ចឹងណាណាហៅថាអីគេកូនដើកហ៎ណាអឺមេនដើកមេនដើកអ្នកអ្នកអ្នកនាំសារអ្នកនាំការណាឲ្យបានគ្នាជាប្តីជាប្រពន្ធណានៅសិក្ខាបទទី4មានអីឆ្ងល់សួរនៅ4ដឹកនាំ នៅសិក្ខាបទនេះប្រើគេឬក៏ធ្វើខ្លួនឯងប្រើគេធ្វើខ្លួនឯងប្រើគេប្រើគេត្រូវដែរអស់ហ្នឹងហៅប្រើគេហ៎អាហ្នឹងហៅប្រើគេរឿងនេះរឿងធ្វើខ្លួនឯងតើទេធ្វើហ្នឹងគឺធ្វើអីគឺនិយាយដោយខ្លួនឯងបបួលគេដោយខ្លួនឯងតើអត់ណាមិនមែនប្រើគេឲ្យទៅបបួលស្រីនោះមកប្រព្រឹត្តមេធនធម៌ជាមួយយើងទេតើណាណាគឺធ្វើខ្លួនឯងធ្វើដោយខ្លួនឯងប្រើគេប្រើគេប្រើមិនអញ្ចឹងប្រើគេគឺប្រើគេឲ្យគេទៅធ្វើតែគេតើអត់ឲ្យគេទៅធ្វើតែគេបានតែមនុស្សពីរសរុបមកមានមនុស្ស3នាក់តើណាយើងមានតែក្រៀមនិងមនុស្សទី3គឺមនុស្សដែលយើងអ្នកប្រើយើងប្រើហ្នឹងណារឿងធ្វើខ្លួនឯងមិនមែនប្រើគេទេអារឿងយើងបបួលគេមកឲ្យអារឿងយើងបបួលគេឲ្យមកប្រព្រឹត្តការមួយយើងណាហ្នឹងយើងអ្នកធ្វើខ្លួនឯងនឹងឯងតើណាយើងអ្នកនិយាយខ្លួនឯងរឿងនេះទាក់ទងនឹងវាចាជាសិក្ខាបទតាំងឡើងដោយមានវាចាអត់ណាមានវាចាដែរណាវាចាវាចាដោយសិក្ខាបទទៅធុលវាចាអញ្ចឹងណាទៅធុលវាចាវាចាអាក្រក់ទាក់ទងនឹងមេធុនជេរដោយមេធុនធម៌សរសើរដោយមេធុនធម៌ជាដើមដូចគ្នាដោយកាយក៏ដោយដោយវាចាក៏ដោយធ្វើដោយខ្លួនឯងមានអីទៀតមានអីទៀតអត់មានអីទៀតទេណាណាអត់មានទេយើងបញ្ចប់ប៉ុណ្ណឹងសិក្ខាបទទី4ណាមកយប់ណាសិក្ខាបទទី4រៀនមកយប់ណានេះរៀនសិក្ខាបទទី5បបួលដឹកនាំប្រុសនិងស្រីឲ្យបាននេះនេះដូចរឿងព្រះនេះដែរព្រះអីព្រះសិរីបុត្រនៅក្នុងនឹងដែរក្រែតំបន់មកយ៉ាងបើអត់មានអីទេយើងចប់ប៉ុណ្ណឹងណាងាយងាយដូចតំបន់ដែរមិនណានិមន្តមកយើងខមទោសចែកបន់ទោះណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លាំងភ្លាត់ហើយក្នុងប្រពន្ធព្រះធម៌ព្រះសង្ឃព្រះសង្ឃជាមេចាស់អត់នៅទនងដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយសាទៅហងអ៊ីទាំងវធម្មទានាងញាតៃនាងហន្តសុខេតានៃធម្មទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសោកចោណា